ក្តាមថ្មពងពេញណែនណែនមកទៀតហើយបងបងគឺថាចូលមកច្រើនខ្លាំងមែនតើរដូវកាលក្តាមពងមកទៀតហើយបងបងណាពងច្រើនខ្លាំងតែម្ដងសម្រាប់បងបងចង់បានយកទៅបោះដុំលក់តអីគឺមានតម្លៃបោះដុំពិសេសជូនបងដូចគ្នាណាយកររស់ក៏បានយកចំហុយឲ្យក៏បានយកចំអិនម្ហូបផ្សេងៗក៏យើងមានសេវាចំអិនដូចគ្នានេះបងគ្រាន់តែយើងហែកស្ទះមកគឺពងឡើងហៀចេញក្រៅអញ្ចឹងហ្មងបងហែកមួយណាក៏ពងហែកមួយណាក៏ពងដែរបងណាឃើញទេអែមខ្លាំងមែនតើតែម្ដងចាពងពេញ100%ណែនគ្រប់ក្តាមទាំងអស់តែម្ដងហ្មងណាសម្រាប់ក្តាមពងនេះបងយកទៅចម្អិនម្ហូបអីក៏ឆ្ងាញ់ដែរបងឆាបំពងអាំងចំហុយអីគឺបានទាំងអស់នេះដូចខ្ញុំចំហុយហើយខ្ញុំមកកាត់ឲ្យបងបងមើលនេះគឺរបស់អ្នកលក់ញ៉ាំទេអញ្ចឹងអត់មានពាក់ស្រោមដៃអីទេណាបងបងកុំប្រកែប្រកាន់អីនេះមើលខ្លាញ់ក៏ពេញពងក៏ពេញសាច់ក៏អែមបងនិយាយរួមទៅគឺតាពងច្រើនហើយសាច់គឺទៅតាមនឹងដែរណាបងមកទួលខ្លួនក្តាមគ្នាមានតែប៉ុណ្្នឹងអញ្ចឹងណាបងនេះអូយពងគ្រប់ក្តាមតែម្ដងនេះមកកាត់មកទៀតបងបងមើលល្អជាខ្លាំងតែម្ដងបងចំហុយបែបនេះញ៉ាំជ្រក់ទឹកត្រីបុកឬមួយក៏ទឹកត្រីស្វាយខ្ចីអីម្ទេសហិលហិលមកអូយជាតិសាហាវមែនតែននេះ1 2 3ចេញមកទៀតទៅណាបងពងពេញពេញល្អតែម្ដងអើយឆ្ងាញ់ជាខ្លាំងហ្មងគ្រាន់តាមមើលហើយគឺចង់ញ៉ាំហ្មងណាបងបងចង់ញ៉ាំធ្វើការកំងមកណាមានស្តុកនៅភ្នំពេញស្រាប់បងមកតាមខណ្ឌអីកំងបានដូចគ្នាផ្ញើបានគ្រប់ខេត្តក្រុងតែម្ដងចាទៅខេត្តណាក៏អាចដាក់ទៅបានដែរបងអែមខ្លាំងហ្មងសម្រាប់បងបងនៅភ្នំពេញយក2គីឡូយើង free សេវាដល់ក្នុងភ្នំពេញជូនបងបងនៅតាមខេត្តយើង free កេះជូនណាបងបងគឺថាអាចផ្ញើបាន25ខេត្តក្រុងតែម្ដងពិសេសសម្រាប់បងបងនៅភ្នំពេញគឺកំងភ្លាមបានភ្លាមបាច់រងចាំយូរណាយ៉ាងយូរ1ម៉ោងទេបងបើសិនជាបងយកច្រើនបងយកឆៅវិញកំងភ្លាមដាក់តាមក្រេបជូនបងភ្លាមភ្លាមតែម្ដងណានេះអែមខ្លាំងណាស់បងអើយអ្នកលក់គាត់តែឃើញហីទឹកមាត់ទៀតហើយចូលចិត្តខ្លាំងសាហាវតែម្ដងពងឡើងហៀចេញក្រៅអញ្ចឹងហ្មងបងហែកមួយណាក៏ពងហែកមួយណាក៏ពងដែរបងណាឃើញទេអែមខ្លាំងមែនតែនតែម្ដងចាពងពេញ100%ណែនគ្រប់ក្តាមទាំងអស់តែម្ដងហ្មងណាសម្រាប់ក្តាមពងនេះបងយកទៅចម្អិនម្ហូបអីក៏ឆ្ងាញ់ដែរបងឆាបំពងអាំងចំហុយអីគឺបានទាំងអស់នេះដូចខ្ញុំចំហុយហើយខ្ញុំមកកាត់ឲ្យបងបងមើលនេះគឺរបស់អ្នកលក់ញ៉ាំទេអញ្ចឹងអត់មានពាក់ស្រោមដៃអីទេណាបងបងកុំប្រកែប្រកាន់អីនេះមើលខ្លាញ់ក៏ពេញពងក៏ពេញសាច់ក៏អែមបងនិយាយរួមទៅគឺតាពងច្រើនហើយសាច់គឺទៅតាមនឹងដែរណាបងមកទួលខ្លួនក្តាមគ្នាមានតែប៉ុណ្្នឹងអញ្ចឹងណាបងនេះអូយពងគ្រប់ក្តាមតែម្ដងនេះមកកាត់មកទៀតបងបងមើលល្អជាខ្លាំងតែម្ដងបងចំហុយបែបនេះញ៉ាំជ្រក់ទឹកត្រីបុកឬមួយក៏ទឹកត្រីស្វាយខ្ចីអីម្ទេសហិលហិលមកអូយជាតិសាហាវមែនតែននេះ1 2 3ចេញមកទៀតទៅណាបងពងពេញពេញល្អតែម្ដងស្ទះមកគឺពងឡើងហៀចេញក្រៅអញ្ចឹងហ្មងបងហែកមួយណាក៏ពងហែកមួយណាក៏ពងដែរបងណាឃើញទេអែមខ្លាំងមែនតែនតែម្ដងចាពងពេញ100%ណែនគ្រប់ក្តាមទាំងអស់តែម្ដងហ្មងណា